រដ្ឋមន្ត្រីក្រសួងបរិស្ថានចាត់ទុកការផ្តល់ជូនព្រះវិហារកាតូលិកនៅពេលនេះគឺជាឱកាសមាសសម្រាប់សហគមន៍កាតូលិកអាចចូលរួមអភិវឌ្ឍនិងអភិរក្សព្រះវិហារសាសនាមរតកវប្បធម៌ដែលសល់ពីសម័យអាណានិគមនិយមបារាំងនិងសម័យសង្គមរាស្ត្រនិយមឲ្យមានសកម្មភាពសាសនាឡើងវិញដំណើរគ្នានេះឯកឧត្តមសាយសំអាលក៏បានអំពាវនាវដល់សហគមន៍កាតូលិកក៏ដូចជាពលរដ្ឋទូទៅសូមចូលរួមយល់ដឹងពីសារៈសំខាន់ស្ដីពីបរិស្ថាននិងជីវៈចម្រុះសូមមកថាចូលរួមបាទអប់រំប្រជាជនរបស់យើងបាទអំពីសារៈសំខាន់នៃបរិស្ថានសារៈសំខាន់នៃជីវៈចម្រុះបាទអញ្ចឹងចូលរួមជាមួយពុទ្ធសាសនាហើយអ្នកដែលកាន់សាសនាផ្សេងផ្សេងទៀតដែលចាត់ទុកថាភ្នំបកូនេះជាទីសក្ការៈបាទរបស់គេរៀងរៀងខ្លួនអញ្ចឹងទេយើងចូលរួមបាទចូលរួមទាំងអស់គ្នាដើម្បីបង្រៀនដើម្បីផ្សព្វផ្សាយអំពីតម្លៃនៃជីវៈចម្រុះហើយចូលរួមទាំងអស់គ្នាដើម្បីថែរក្សាបុគ្គលទាំងអស់គ្នាបាទបុគ្គលទាំងអស់គ្នាហើយនេះគឺជាមូលដ្ឋានគ្រឹះសម្រាប់របស់យើងទៅមុខទាំងអស់គ្នាហើយចំណុចនេះហើយថាសាសនាណាក៏អាចមករួមរស់ជាមួយគ្នាបានដែរនេះជាចំណុចពិសេសរបស់កម្ពុជាដែលមិនមានប្រទេសច្រើនទេនៅលើពិភពលោកដែលមានឱកាសដូចយើងបាទហើយមានការសម្ដោសប្រណីទៅដល់សាសនាផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជានេះបាទនេះសូមប្រកាន់ភ្ជាប់នូវគោលការណ៍នេះគឺជាគោលការណ៍របស់ខ្មែរយើងទាំងអស់គ្នាបាទមិនថាយើងជឿសាសនាណាឬមួយសាសនាណាទេបាទគ្រប់សាសនាមិនដែលបរៀនមនុស្សឲ្យអាក្រក់ទេបាទគ្រប់សាសនាបរៀនមនុស្សឲ្យល្អបាទអញ្ចឹងទេសូមប្រកាន់យកនូវគោលការណ៍នេះបន្តទៅទៀតលោក Olivier Michel Marie Chmisle អភិបាលព្រះសហគមន៍កាតូលិកកម្ពុជាភូមិភាគភ្នំពេញដែលជាជនជាតិបារាំងសញ្ជាតិខ្មែរបានសរសើរដល់នយោបាយសាសនារបស់រាជរដ្ឋាភិបាលកម្ពុជាថាអាចរស់នៅដោយសន្តិភាពជាមួយគ្នានៅក្នុងប្រទេសកម្ពុជាយើងដែលអនុញ្ញាតឲ្យគ្រប់សាសនាអាចមានសកម្មភាពនិងអនុញ្ញាតឲ្យប្រជាជនកម្ពុជាទូបីពុទ្ធសាសនាជាសាសនារដ្ឋឲ្យកាន់សាសនាតាមសិទ្ធិសេរីភាពហើយយើងឃើញនៅក្នុងប្រទេសយើងសាសនានីមួយនីមួយមានសិទ្ធិសេរីភាពពិតមែនទាំងពុទ្ធសាសនាទាំងគ្រីស្ទសាសនាទាំងអ៊ីស្លាមសាសនានិងសម្រាប់ខ្ញុំផ្ទាល់ប៉ុន្មានដងប៉ុន្មានសាខ្ញុំចូលនៅក្នុងសកម្មភាពអន្តរសាសនាបីដូចជាអតីតមុននៅមន្ទីរគុំខាងកំពតខ្ញុំបានចូលជាមួយព្រះសង្ឃជាមួយអ៊ីម៉ាមអ៊ីស្លាមសាសនាជាមួយខ្ញុំដើម្បីជួយមនោជាងនិកដែលជាប់មន្ទីរខាងអានិច្ចសញ្ញាមួយដែលយើងជាសហការរួមជាមួយគ្នារួមជាមួយរដ្ឋាភិបាលជាពិសេសតាមរយៈក្រសួងធម្មការនិងសាសនាដើម្បីការពារតារិកសាសកដំរមនីនិងដើម្បីអប់រំប្រជាជនយើងឲ្យជាគ្រប់គ្នាទៅវិញទៅមកជាស្រឡាញ់គ្នាទៅវិញទៅមកដើម្បីកសាងប្រទេសជាតិឲ្យរីកចម្រើនថែមទៀតយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងបរិស្ថានបានស្នើដល់សហគមន៍កាតូលិករៀបចំជាយុទ្ធសាស្ត្ររួមដើម្បីបន្តអភិវឌ្ឍតំបន់នេះឲ្យក្លាយជាគោលដៅសម្រាប់មនុស្សគ្រប់រូបអាចមកលំហែកាយជាមួយនឹងបរិស្ថានដ៏ត្រកាលក៏ដូចជាប្រតិបត្តិសាសនាហើយចំពោះនៅក្នុងតំបន់នេះខ្ញុំសូមស្នើថាចេះសមាគមកាតូលិកនៅគិតមើលជាយុទ្ធសាស្ត្រទៅថាការរៀបចំពិធីនេះជួសជុលឡើងវិញវាមិនតើយើងចង់រក្សានេះជាមរតកជាប្រវត្តិសាស្ត្រ
ហើយសង់ពហិយថ្មីនៅទីនេះរួមយ៉ាងម៉េចអានឹងគិតនេះមើលដើម្បីបាទមានការអីសូមតាក់ទងមកក្រសួងព្រោះនេះជាឧឈានជាតិឧឈានជាតិមុខងាររបស់វាគឺអភិរក្សជីវៈចម្រុះបាទអញ្ចឹងតំបន់ខ្លះយើងមិនអាចឲ្យទៅមានការអភិវឌ្ឍទេព្រោះហ្នឹងយើងរក្សានៅរុក្ខជាតិរក្សានៅសត្វមុខងារecology របស់វាបាទហើយសេវា ecology របស់វាយើងត្រូវទុកបាទត្រូវទុករក្សាទុកថ្ងៃនេះជំនាញដំបងខ្ញុំបកគោលជូនហ្នឹងបាទតែសូមឲ្យគិតបានវែងឆ្ងាយនេះព្រោះឥឡូវហ្នឹងយើងកំពុងតែពិនិត្យត្រួតពិនិត្យមើលផែនការរួមក្នុងការអភិវឌ្ឍបកគោនេះដែរបាទអញ្ចឹងឆ្លើយតបទៅនឹងបញ្ហានេះលោកអភិបាលអូលីវីយេបានបង្ហាញជំហរជាយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការប្រែក្លាយតំបន់នេះឲ្យទៅជាគោលដៅទេសចរណ៍បែបសាសនាជាមួយនឹងបរិស្ថានដ៏ស្រស់បំព្រងកូលេងនឹងទីមួយយើងឃើញអាគីដែលជាអាគីប្រវត្តិសាស្ត្រដូច្នេះយុទ្ធសាស្ត្ររបស់ខ្ញុំគឺធ្វើយ៉ាងម៉េចដើម្បីការពារអាគីនេះដើម្បីទុកបរិយាកាសជាពិសេសកាន់ក្រៅទុករូបរាងទុករបៀបចាក់បរានដើម្បីឲ្យយើងនៅឃើញពីសម័យដើមដល់សានីវិចូលនៅក្នុងមរតកប្រវត្តិសាស្ត្រប្រទេសជាតិនៅយ៉ាងទៀតជាកន្លែងមួយដែលយើងធ្លាប់កតៃអានជឹងគ្រីស្បូរីសាជឹងមែនប៉ុន្តែយើងដឹងថាភ្ញៀវទេសចរមកយ៉ាងច្រើននៅកន្លែងហ្នឹងដូច្នេះជាកន្លែងមួយដែលទូបីប្រហែលមិនមែនគ្រីស្បូរីសាក៏ដោយឲ្យមកដើម្បីអតិថានឬដើម្បីភ្ញៀវជីវិតទុកលំបាកផ្ទាល់ខ្លួននៅយ៉ាងដោយសារថ្ងៃនេះយើងបានទទួលដល់កំពូលភ្នំទោះជាខ្ញុំសង្ឃឹមអនាគតយើងអាចដាក់មានរូបរាងព្រះនាងម៉ារីដូចយើងមានយាយម៉ៅដើម្បីឲ្យយើងការពារតែរក្សាយើងទៅអស់នឹងណៃណោមឲ្យយើងរុំគ្នានៅទីនេះនៅក្នុងសេចក្តីសុខនិងនៅក្នុងបងប្អូនជាក្រុមគ្រួសារតែមួយសូមបញ្ជាក់ថាភ្នំបូកគោគឺត្រូវបានសិក្សាជាលើកដំបូងបង្អស់នៅក្នុងឆ្នាំ1916ហើយក្រោយមកក៏ត្រូវបានបង្កើតជារមណីយដ្ឋានដែលមានរយៈកម្ពស់ខ្ពស់ជាងគេនៅក្នុងសម័យអាណានិគមនិយមបារាំងនិងសម័យសង្គមរាស្ត្រនិយមក្នុងអំឡុងឆ្នាំ1960តំបន់ភ្នំបូកគោគឺមានទីតាំងស្ថិតនៅតាមបណ្ដោយជួរភ្នំដំរីដែលស្ថិតនៅភាគអាគ្នេយ៍នៃជួរភ្នំក្រវាញនិងនិរតីនៃប្រទេសកម្ពុជាត្រូវបានកំណត់ជាតំបន់ការពារធម្មជាតិដោយព្រះរាជក្រឹត្យដែលបានឡាយព្រះហស្ថលេខានៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ1993ដែលមានឈ្មោះថាឧទ្យានជាតិព្រះមុនីវង្សបូកគោឧទ្យានជាតិមួយភាគធំគឺគ្របដណ្ដប់ដោយព្រៃស្រោងដែលមានតំបន់ខ្ពង់រាបនិងមានរយៈកម្ពស់រហូតដល់1000ម៉ែត្របើធៀបទៅនឹងនីវ៉ូទឹកសមុទ្រហើយមានលក្ខណៈចោតខ្លាំងឆ្ពោះទៅតំបន់ឆ្នេរសមុទ្រដែលមានចម្ងាយប្រមាណជា200ទៅ300ម៉ែត្រពីឆ្នេរឯភាគខាងត្បូងនិងខាងជើងនៃឧទ្យាននេះគឺមានវត្តមាននៅលើតំបន់ដីសើមគ្របដណ្ដប់ដោយព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងនិងព្រៃល្បោះតំបន់ឧទ្យានជាតិព្រះមុនីវង្សមិនត្រឹមតែសម្បូរទៅដោយធនធានជីវៈចម្រុះសមស្របជារមណីយដ្ឋានទេថែមទាំងជាតំបន់ដែលត្រូវបានចាត់ទុកថាមានប្រពៃណីទំនៀមទម្លាប់របស់សាសនានីមួយៗជាពិសេសគឺសាសនាកាតូលិកនៅលើឧទ្យានជាតិភ្នំបូកគោនេះក្នុងសម័យប៉ុលពតព្រះសហគមន៍កាតូលិកបានបោះបង់សិទ្ធិគ្រប់គ្រងព្រះវិហារទាំងស្រុងនៅក្នុងឆ្នាំ2001ព្រះសហគមន៍កាតូលិកកម្ពុជាក៏បានស្នើសុំជួសជុលគ្រប់គ្រងនិងប្រើប្រាស់ព្រះវិហារនេះឡើងវិញនាពេលបច្ចុប្បន្នក្រសួងបរិស្ថានបានឯកភាពជាគោលការណ៍លើសំណើរបស់ព្រះសហគមន៍កាតូលិកនៅព្រះរាជាណាចក្រកម្ពុជាភូមិភាគភ្នំពេញដែលបានស្នើសុំក្រសួងបរិស្ថានដើម្បីសុំសិទ្ធិកាន់កាប់គ្រប់គ្រងជួសជុលនិងប្រើប្រាស់ព្រះវិហារកាតូលិកសម្រាប់សាសនិកគ្រីស្ទបរិស័ទគោរពថ្វាយបង្គំធ្វើសំណាក់ធម៌និងធ្វើអភិបូជានយោបាយសាសនារបស់រាជរដ្ឋាភិបាលកម្ពុជា
បានបើកទូលាយឲ្យគ្រប់សាសនាទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាអាចរួមរស់ជាមួយគ្នាបានដោយសុខដុមរមនាសន្តិភាពទាំងសាសនាវប្បធម៌នយោបាយសេដ្ឋកិច្ចគឺបានបង្កលក្ខណៈសពបែបយ៉ាងដើម្បីឲ្យពលរដ្ឋខ្មែរត្រាច់ចរគ្រប់ទីកន្លែងដោយសុវត្ថិភាពសូមបញ្ជាក់ថាការចុះហត្ថលេខាដើម្បីប្រគល់ជូនព្រះវិហារកាតូលិកនៅពេលនេះគឺធ្វើឡើងនៅឧទ្យានជាតិព្រះមុនីវង្សបូកគោនៅព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2017